អរគុណបងសូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមបណ្ដាញ Facebook និង YouTube សូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរទាំងអស់គ្នាអេមែនថ្ងៃនេះជាថ្ងៃទី12ត្រូវនឹងថ្ងៃច័ន្ទខែ8ឆ្នាំ2019អរគុណព្រះអង្គមេរៀនថ្ងៃនេះតកតងនឹងព្រះវិញ្ញាណបរិសុទ្ធទៀតហើយអេមែនគឺតកតងនឹងអស់អ្នកដែលប្រមាថឬក៏មើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធតើទទួលលទ្ធផលដោយម្ដេចហើយសំណួរសួរទៀតថាមានសំណួរអមគឺថាតើអ្នកណាអស់អ្នកណាដែលមើលងាយព្រះវិញ្ញាណបរិសុទ្ធតើពួកគេបានសង្គ្រោះឬក៏អត់អូខេពីព្រមមានទំនាក់ទំនងជាមួយនឹងគ្នាហើយជាការពិតប៉ាប៉ាធ្លាប់ចែកចាយមេរៀននឹងហើយហើយប៉ាប៉ាសូមធ្វើសេចក្តីរំលឹកម្ដងទៀតតកតងនឹងមេរៀននឹងហើយមានខកំពីច្រើនណាស់ថ្ងៃនេះហើយបើសិនជាកូនកូនកត់មិនទាន់ទេហើយមើលមេរៀនសារឡើងវិញទៅអេមែនហើយរឿងមួយទៀតគួរឲ្យសប្បាយចិត្តនោះគឺអរគុណព្រះអង្គដែលព្រះអង្គលើកមុខកូនប៉ាប៉ាដែលគាត់បានទៅចូលរួមសិក្ខាសាលានៅទីក្រុងភ្នំពេញដែលពុះពេញទៅដោយគ្រូកងវៀលណាមានខាងកូរ៉េគេអ្នករៀបចំហើយកូនប៉ាបានចូលរួមអេមែនហើយនេះជាកិត្តិយសសម្រាប់Holy Spirit Generation ហើយព្រះអង្គរំលែងតែលើកមុខកូនព្រះអង្គដែលដើរក្នុងអំណាចហើយពិតប្រាកដអេមែនហើយជារឿងមួយដែលសប្បាយអេមែនពីព្រោះព្រះអង្គលើកមុខកូនព្រះអង្គនៅមុខបងប្អូនយើងសូមព្រះអង្គប្រទានពរដល់ Holy Spirit Generation អេមែនហើយអរគុណព្រះមុននឹងចូលទៅឯព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះសូមកូនកូនសម្រុំចិត្តអធិដ្ឋានដើម្បីទទួលពរពីឋានសួគ៌អេមែន Holy Spirit Generation ចំនួននៃព្រះវិញ្ញាណបរិសុទ្ធអាបាព្រះបិតាក្នុងព្រះនាមនិងព្រះគុណដ៏គួរបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រងៃសូមព្រះអង្គឆាត់វិញ្ញាណក្នុងការចែកដឹងឥឡូវនេះសូមព្រះអង្គចាក់ប្រេងតាំងឲ្យកូនទាំងអស់គ្នាឥឡូវនេះប្រយោជន៍ឲ្យកូនទទួលប្រពោនៃឋានសួគ៌ឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងហាតិនេះព្រះអាបាព្រះបិតាកូនសូមអរព្រះគុណទ្រង់នៃពេលវេលានេះនៃអភ័យឯកសិទ្ធិនេះដែលម្ដងទៀតកូនលើកព្រះបន្ទូលព្រះអង្គប្រងៃសូមឲ្យមាត់យើងខ្ញុំពោពេញទៅដោយព្រះចេស្ដាវត្តមានព្រះអង្គក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតសូមឲ្យព្រះបន្ទូលទ្រង់ឲ្យស្របតាមបំណងហាតិនេះព្រះកុំឲ្យតាមចិត្តយើងខ្ញុំឡើយសូមព្រះអង្គបំភ្លឺកូនសូមព្រះអង្គផ្ដល់ភ្នែកឲ្យកូនមើលឃើញសូមផ្ដល់ទឹកចិត្តឲ្យកូនអាចស្ដាប់បានកូនសូមអរព្រះគុណទ្រង់ក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនសូមព្រះអង្គទានពរទាំងអស់គ្នាមេរៀនថ្ងៃនេះតកតងនឹងព្រះវិញ្ញាណបរិសុទ្ធទៀតហើយតើអ្នកចំពោះអ្នកដែលមើលងាយព្រះវិញ្ញាណបរិសុទ្ធតើទទួលផលផ្លែយ៉ាងម៉េចតើពួកគេបានសង្គ្រោះឬក៏អត់អូខេមុននឹងយើងឆ្លើយតបយើងទីមួយយើងមើលព្រះបន្ទូលព្រះអង្គសិនអូខេមេរៀនថ្ងៃនេះមានព្រះបន្ទូលច្រើនណាស់តកតងនឹងរឿងការសង្គ្រោះតកតងនឹងព្រះវិញ្ញាណបរិសុទ្ធតើអ្នកបានសង្គ្រោះដោយសារអីតើអ្នកណាបានសង្គ្រោះអ្នកណាមិនបានសង្គ្រោះអូខេឥឡូវយើងមើលក្នុងគម្ពីររ៉ូមជំពូក3ដើម្បីឲ្យដឹងថាយើងទាំងអស់គ្នាមានបាបអេមែនហើយបើយើងមើលក្នុងគម្ពីររ៉ូមអូខេគម្ពីររ៉ូមជំពូក3ប៉ាប៉ាអានជូនអូខេខ21ដល់28អូខេសូមប្រងទានពរទាំងអស់គ្នារ៉ូមជំពូក3ខ21អេមែនប៉ុន្តែឥឡូវនេះក្រៅក្រឹតវិន័យសេចក្តីសុចរិតផងព្រះដែលមានទាំងក្រឹតវិន័យនិងពួកហោរាធ្វើបន្ទាល់ឲ្យផងនោះបានលេចចេញមកហើយគឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿ
ដល់ព្រះយេស៊ូគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងត្បិតគ្មានខុសអំពីគ្នាទេពីព្រោះគ្រប់គ្នាសូមស្ដាប់បានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះតែដោយពឹងដល់ព្រះគុណទ្រង់អូខេនោះបានរាប់ជាសុចរិតទេដោយសារសេចក្តីប្រលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូដែលព្រះបានតាំងទ្រង់ទុកជាទីសណ្ដោះប្រុសដោយសារសេចក្តីជំនឿដល់ព្រះលោហិតទ្រង់សម្រាប់នឹងសម្ដែងឲ្យឃើញសេចក្តីសុចរិតរបស់ព្រះចំពោះការដែលទ្រង់មិនប្រកាន់អំពើបាបដែលគេប្រព្រឹត្តពីដើមដោយទ្រង់បានព្រះហឫទ័យអត់ធ្មត់ដើម្បីនឹងសម្ដែងឲ្យឃើញសេចក្តីសុចរិតរបស់ព្រះនៅជាន់ឥឡូវនេះប្រយោជន៍ឲ្យទ្រង់បានសុចរិតព្រមទាំងរាល់ពួកអ្នកដែលមានសេចក្តីជំនឿជឿដល់ព្រះយេស៊ូវថាជាសុចរិតដែរអូខេប៉ាប៉ាមានន័យថាម៉េចទៅអូខេយើងបានសង្គ្រោះដោយសារព្រះគុណយើងបានសង្គ្រោះដោយយើងបានសុចរិតដោយសារលោហិតរបស់ទ្រង់អូខេអស់អ្នកណាដែលជឿគឺបានសុចរិតអូខេគឺព្រះអង្គលុបលាងយើងបាបយើងណាហើយបើយើងមើលក្នុងខ23យើងឃើញហើយថាពីព្រោះគ្រប់គ្នាបានអីបានធ្វើបាបអីមែនហើយខ្វះមិនដល់សេរីល្អនៃព្រះហើយដូច្នេះហើយមនុស្សយើងទាំងអស់គ្នាមានបាបតើអ្នកណាគេបានសង្គ្រោះអូខេសេចក្តីសង្គ្រោះគឺនៅក្នុងនាមព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទពេលណាយើងជឿដល់ព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទយើងបានសង្គ្រោះអេមែនឬនឹងអបបាក់ទេប៉ុន្តែទៅមុខបន្តិចពិបាកយល់បន្តិចអូខេឥឡូវបើសិនជាយើងមើលក្នុងកំពីរ៉ូមជំពូក3ហើយបបាក់អានខ22អូខេគឺជាសេចក្តីសុចរិតរបស់ព្រះដែលបានដោយសារសេចក្តីជំនឿជឿអូខេដែលបានដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូគ្រីស្ទមានន័យថាសេចក្តីសុចរិតនោះគឺបានមកដោយសារសេចក្តីជំនឿជឿដល់ព្រះយេស៊ូគ្រីស្ទក៏សម្រាប់គ្រប់អស់អ្នកណាដែលជឿផងមានន័យថាសេចក្តីជំនឿមានសារៈសំខាន់មែនទែនអេមែនហើយដូច្នេះសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទសម្រាប់អស់អ្នកណាដែលជឿផងហើយដូច្នេះសេចក្តីសុចរិតគឺបានមកដោយសារសេចក្តីជំនឿជឿដល់អ្នកណាគឺដល់ព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទហើយការសង្គ្រោះដូចគ្នាការសង្គ្រោះគឺបានគឺដោយសារជឿដល់ព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទហើយសំនួរសួរថាតើជំនឿនឹងបានមកពីណាសេចក្តីជំនឿជឿដោយសារការឮអីឮព្រះបន្ទូលរបស់ព្រះមានន័យថាសេចក្តីជំនឿគឺបានមកដោយសារព្រះបន្ទូលឬព្រះបន្ទូលអេមែនតើយើងបានសង្គ្រោះដោយសារអីដោយសារសេចក្តីជំនឿជឿដល់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេអរគុណបងយើងបានសង្គ្រោះដោយសារព្រះគុណព្រះគុណនេះគឺព្រះអង្គយាងមកដោយយើងមិនបានធ្វើអីសោះព្រះអង្គសពព្រះហឫទ័យយាងមកខ្លួនឯងខ24តែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសុចរិតទូទីដោយសារសេចក្តីប្រលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវព្រះគុណគឺមានន័យថាព្រះអង្គស្ម័គ្រចិត្តយាងមកលើផែនដីសុគតនៅលើជ័យឆ្កាងខ្ចាយព្រះលោហិតសម្រាប់ឲ្យយើងបានសុចរិតហើយអ្នកណាដែលចង់បានសុចរិតគឺជឿមានជំនឿជឿលើព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអូខេរឿងនឹងគូនឯងដឹងហើយអូខេប៉ុន្តែសំណួរថ្ងៃនេះមានចឹងទេតើអ្នកមើលងាយព្រះវិញ្ញាណបរិសុទ្ធបានសង្គ្រោះឬក៏អត់សំណួរធ្ងន់ណាស់ថ្ងៃនេះអូខេពីព្រោះហេតុអីប៉ាប៉ាលើកមេរៀននេះពីព្រោះចេះពីព្រោះកូនប៉ាហើយនឹងប៉ាប៉ានឹងដើរធ្វើការងារព្រះអង្គស្ដាប់បង្គាប់បទគម្ពីរព្រះបន្ទូលព្រះអង្គឲ្យថាច
េញទៅហើយប៉ាប៉ាហើយនឹងកូនប៉ានាំគ្នាចេញទៅព្រះអង្គថាទៅបង្កើតសិស្សហើយប៉ាប៉ាទៅបង្កើតសិស្សហើយព្រះអង្គមានព្រះបន្ទូលថាអស់អ្នកណាដែលជឿទីសម្គាល់ទាំងអស់នេះនឹងតាមអស់អ្នកណាដែលជឿគេនឹងដាក់ដៃលើមនុស្សជំងឺឲ្យបានជាផងប៉ាប៉ាធ្វើកូនប៉ាក៏ធ្វើដែរហេតុអីគេចោទប្រកាន់ថាធ្វើនឹងខុសមិនត្រឹមតែប៉ុណ្្នឹងទេគេអាចឈានមើលងាយទៅដល់ព្រះវិញ្ញាណបរិសុទ្ធទៅទៀតឥឡូវយើងអានក្នុងគម្ពីរមានខគម្ពីរច្រើនណាស់ឥឡូវយើងអានក្នុងគម្ពីរម៉ាកុសចុះ3អូខេបើទៅបើមកម៉ាកុសចំពុក3ខ28អូខេបើយើងអានក្នុងគម្ពីរម៉ាកុសចំពុក3ខ28ទៅអូខេប៉ាសូមអានជូនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាគ្រប់ទាំងអំពើបាបនិងបានអត់ទោសដល់ពួកកូនមនុស្សគ្រប់ទាំងអំពើបាបណាមានកូនប៉ាសួរថាពីដើមខ្ញុំរូបរាងកាយខ្ញុំមិនបរិសុទ្ធទេបាទតើព្រះអង្គអត់ទោសឲ្យអត់អត់ទោសឲ្យបានអូខេខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាគ្រប់ទាំងអំពើបាបគ្រប់នោះគឺគ្រប់ទាំងអស់អូខេគ្រប់ទាំងអំពើបាបនឹងបានអត់ទោសដល់ពួកកូនមនុស្សមិនមែនពួកទេវតាទេហើយដូច្នេះប៉ាប៉ាធ្លាប់និយាយហើយថាពួកទេវតាដែលធ្លាក់ចុះនោះពួកគេគ្មានសង្ឃឹមទេអូខេខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាគ្រប់ទាំងអំពើបាបនឹងបានអត់ទោសដល់ពួកកូនមនុស្សចឹងថាយើងលក្ខណៈជាកូនមនុស្សនេះមានសារៈសំខាន់ណាមានអភ័យឯកសិទ្ធិខ្ពស់ណាពួកទេវតាអត់ទេអា200ក្បាលដែលវាចុះមកយកមនុស្សស្រីហើយបង្កើតពូជយក្សហ្នឹងហើយស្នើសុំឲ្យហេណុកមហាហោរាផ្ញើលិខិតទៅព្រះពុទ្ធវេទាព្រះវេទាអត់ឆ្លើយទេថាអត់មានការលើកលែងទោសទេអូខេមានន័យថាយើងជាពូជមនុស្សនៅលើផែនដីជាពូជព្រះជាពូជអាដាមដែលព្រះអង្គបង្កើតដែលព្រះអង្គសូនផ្ទាល់ដៃយើងគ្រប់ទាំងអំពើបាបនឹងបានអត់ទោសដល់ពួកកូនមនុស្សអេមែនពួកទេវតាអត់ទេពួកវិញ្ញាណអត់ទេសម្រាប់តែកូនមនុស្សទេហើយអស់ទាំងពាក្យដែលគេពោលប្រមាថដែរទាំងអំពើបាបហើយនឹងពាក្យប្រមាថព្រះអង្គអត់ទោសឲ្យបានទាំងអស់សូមស្ដាប់តែសូមស្ដាប់ខ29តែអ្នកណាដែលពោលពាក្យប្រមាថពោលពាក្យប្រមាថមានន័យថាសំឡេងនឹងចេញពីមាត់ពោលតែអ្នកណាដែលពោលពាក្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធនោះមិនដែលអត់ទោសឲ្យឡើយច្បាស់ហើយនៅម្ដងទៀតអ្នកណាដែលពោលពាក្យប្រមាថមានន័យថាសំឡេងនឹងចេញពីមាត់តែម្ដងតែអ្នកណាដែលពោលពាក្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធនោះមិនដែលបានអត់ទោសឲ្យឡើយអ្នកនោះឯងនឹងត្រូវទោសនៅអស់កលជានិច្ចវិញបបាសូមអានម្ដងទៀតហើយឲ្យកូនកូនគិតពិចារណាមែនទែនតែអ្នកណាដែលពោលពាក្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធនោះមិនដែលអត់ទោសឲ្យឡើយអ្នកនោះឯងនឹងត្រូវទោសអ្នកណាអ្នកដែលពោលពាក្យប្រមាថអូខេអ្នកនោះឯងនឹងត្រូវទោសនៅអស់កលជានិច្ចវិញខ30
ដែលទ្រង់មានបន្ទូលដូច្នេះនោះដោយព្រោះគេថាទ្រង់មានអរៈអសោជូលចំនួនព្រះយេស៊ូវព្រះអង្គមានព្រះវិញ្ញាណបរិសុទ្ធព្រះអង្គទទួលព្រេងតាំងពីឋានសួគ៌ព្រះវិញ្ញាណបរិសុទ្ធជាងមកសន្ធិដ្ឋលើទ្រង់ហើយដោយសារព្រះវិញ្ញាណបរិសុទ្ធនឹងឯងព្រះអង្គចេញទៅធ្វើការហើយផ្ទុយទៅវិញពួកអាចារ្យពួកផារីស៊ីចោទព្រះអង្គថាមានអរៈអសោជូលរាល់ថ្ងៃនេះដូចគ្នាប៉ានិងកូនប៉ាកំពុងតែដើរធ្វើការងារព្រះអង្គហើយគេចោទប្រកាន់ថាមានអរៈអសោជពួកគេជាពួកអរៈពួកគេជាអ្នកបំរើអរៈជួនកាលពួកប៉ានិងកូនប៉ានិយាយភាសាដទៃហើយគេអត់ចេះនិយាយភាសាដទៃគេថាយើងសូត្រមន្តអាគមចឹងមិនប៉ាបង្រៀនឲ្យកូនកូនដកថយដើម្បីអីដើម្បីកុំឲ្យគេខុសជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធនៅចំនួនព្រះយេស៊ូវយើងបានឃើញហើយព្រះអង្គក៏ទទួលរងទុក្ខនឹងដែរហើយព្រះអង្គអាណិតដល់គេអ្នកប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធមកពីព្រោះព្រះអង្គមិនអាចអត់ទោសឲ្យបានពួកគេនឹងទទួលទោសព្រះអង្គមានព្រះបន្ទូលថាទទួលទោសអស់កលជានិច្ចដោយសារអីដោយសារសំលេងប្រមាថនឹងចេញពីមាត់របស់គេខ29ម៉ាកុសចំពុក3ខ29តែអ្នកណាដែលពោពាកប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធនោះមិនដែលបានអត់ទោសឲ្យឡើយអ្នកនោះឯងនឹងត្រូវទោសអ្នកដែលប្រមាថនឹងអ្នកនោះឯងនឹងត្រូវទោសនៅអកលជានិច្ចវិញដែលទ្រង់មានព្រះបន្ទូលដូច្នេះហេតុអីព្រះអង្គលើករឿងនឹងនិយាយពីព្រោះមានគេចោទប្រកាន់ថាព្រះយេស៊ូវមានអរៈអសោជូលជំនាន់យើងនេះជំនាន់ប៉ាប៉ានេះជំនាន់កូនឯងនេះមានគេចោទថាកូនឯងមានអរៈអសោជូលដែលទ្រង់មានព្រះបន្ទូលដូច្នេះនោះដោយព្រោះគេថាទ្រង់មានអរៈអសោជូលអូខេហើយដូច្នេះហើយបងប្អូនហើយសូមកុំប្រមាថមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធអូខេបបាលើខកូពីមួយទៀតដូចគ្នាដែរគឺក្នុងកូពីម៉ាថាយអូខេម៉ាថាយ12ខកូពីច្រើនណាស់គាត់ណាអូខេចុះបើគេដឹងខ្លួនខុសបងអត់ទោះបងមិនអាចលើកលែងទោះឲ្យបានទេមានលក្ខណៈខ្លះព្រះអង្គអាចអត់ទោះឲ្យបានដោយសារគេអត់ដឹងខ្លួនគុណឯងនឹកចាំនៅពេលណាថ្ងៃបុណ្យថ្ងៃទី50ណាពេលពួកសាវៈនឹងទទួលព្រះវិញ្ញាណបរិសុទ្ធទទួលព្រេងតាំងហើយព្រះវិញ្ញាណបរិសុទ្ធយាងមកសន្ធិដ្ឋដោយអណ្ដាតភ្លើងហើយពួកផារីស៊ីពួកប្រជាពលរដ្ឋគេមកជុំនឹងគេឃើញថាពួកគេនេះសង្វឹងណាគេមើលងាយប៉ុន្តែពួកគេអត់ដឹងខ្លួនមិនមែនជាពាក្យប្រមាថចេញពីមាត់ហើយពីព្រោះគេអត់ដឹងថាជាអីហើយដូច្នេះគឺគាត់និយាយធ្លោយទៅមើលដូចសង្វឹងមិនមែនប្រមាថទេនេះមានន័យថាគេធ្វើដល់អត់ដឹងខ្លួនអ្នកនោះមិនពាក្យថាប្រមាថមើលងាយនេះគឺនិយាយឲ្យចំទៅគឺបដិសេធព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះអានេះគេហៅពាក្យប្រមាថចំតែម្ដងប៉ុន្តែបើបុគ្គលអត់ដឹងប៉ាប៉ាជឿថាព្រះមានសេចក្តីឬក៏មានប្រគុណគ្រប់គ្រាន់នឹងលើកលែងទោសគេបើសិនជាគេអត់ដឹងប៉ុន្តែបញ្ហាដែលគេដឹងបញ្ហាដែលគេជាអ្នកគ្រីស្ទានហើយជាគ្រូគង្វាលខ្លះជាអានព្រះបន្ទូល20 30ឆ្នាំហើយគេ
ពោលប្រមាថមើលងាយដូចជំនាន់ព្រះយេស៊ូវគេថាព្រះអង្គមានអរៈចូលហើយជំនាន់នេះគេថាពួកយើងនេះកូនប៉ាហើយនឹងប៉ានេះមានអរៈចូលហើយដែលពួកយើងចេះនិយាយភាសាដទៃគេថាមន្តគមអរៈកលៃនឹងដែលទទួលទោសធ្ងន់មូលហេតុអីពីព្រោះពួកគេដឹងពួកគេជឿពួកគេអានព្រះបន្ទូលហើយគេប្រមាថមើលងាយអ្នកដែលគេមិនដឹងគេមិនអត់មានទោសទេលុនតួទៅអត់អីទេប៉ុន្តែដឹងហើយប្រមាថពីលើទៀតអញ្ចឹងมันមានខកពីព្រះអង្គមានព្រះបន្ទូលថាកូនណាកុំឲ្យនិន្ទាគ្នាយើងអត់ដឹងថាគេមានអីទេមានអាចកំបាំងច្រើនណាស់ក្នុងព្រះគម្ពីរក្នុងជីវិតយើងសាមញ្ញហើយទោះតែយើងដើរក្នុងវិញ្ញាណមិនយើងដឹងរឿងរ៉ាវខ្លះប្រងអនុញ្ញាតឲ្យកើតឡើងមែនហើយយើងទៅរិះគន់យើងអត់ដឹងអីទេយើងអត់ដឹងខុសអត់ដឹងត្រូវប៉ាប៉ាលើកឧទាហរណ៍រឿងស្ដេចដាវីតដែលគាត់ប្រព្រឹត្តអំពើបាបហើយព្រះអង្គលើកមុខដាវីតបន្ទាប់មកទៀតហើយរឿងរ៉ាវខ្លះវាកើតឡើងអញ្ចឹងដោយយូដាអ៊ីស្ការីយ៉ាតព្រះអង្គអនុញ្ញាតឲ្យយូដាអ៊ីស្ការីយ៉ាតបញ្ជូនព្រះអង្គហើយយើងនឹងអត់ដឹងហើយយើងចេះតែនិយាយទៅដោយអត់ដឹងសាច់រឿងឃើញទេហើយដូច្នេះហើយរឿងរ៉ាវខ្លះព្រះអង្គអនុញ្ញាតឲ្យកើតឡើងហើយយើងចេះតែនិយាយយើងអត់ដឹងព្រះវិញ្ញាណបរិសុទ្ធកុំប៉ះពាល់ព្រះអង្គឲ្យសោះអូខេកុំប៉ះពាល់ព្រះអង្គឲ្យសោះឋានវិញ្ញាណស៊ីជម្រៅខ្លាំងណាស់យើងយល់មិនអស់ទេប៉ុន្តែអ្វីដែលព្រះអង្គមានព្រះបន្ទូលនេះគឺយើងស្ដាប់តាមគោរពតាមទៅហើយក្រាន់ប្រព្រឹត្តតាមទៅហើយព្រះអង្គដែលថាកុំឲ្យនិន្ទាគ្នានេះគឺពិតប្រាកដណាស់ហេតុអីបើយើងនិន្ទាគ្នាយើងប៉ះពាល់ដល់ព្រះវិញ្ញាណបរិសុទ្ធហើយដែលយើងអត់ចេះនិយាយភាសាដទៃគេចេះនិយាយភាសាដទៃយើងនិន្ទាគេអ្នកនិន្ទានឹងគេខុសឃើញទេហើយដូច្នេះក្នុងខគម្ពីរព្រះអង្គ55យើងគាត់ស្ដាប់ហើយគ្រប់ទៅបានហើយអត់មិនកុំធ្វើលឿននឹងព្រះអង្គថាកុំនិន្ទាយើងកុំនិន្ទាព្រះអង្គថាអត់ទោសយើងអត់ទោសស្ដាប់បង្គាប់ទៅបានហើយហើយកុំតាំងខ្លួនជាព្រះកុំធ្វើអ្វីលើសពីព្រះបន្ទូលរបស់ព្រះអេមែនអូខេប៉ាប៉ានិយាយទៅបែកទៀតហើយឥឡូវយើងមើលក្នុងគម្ពីរម៉ាថាយជំពូក12ខ30ចុះអូខេអានពីខ30ទៅអេមែនអូខេអ្នកណាដែលមិននៅខាងខ្ញុំអ្នកនោះទោះនឹងខ្ញុំហើយអ្នកណាដែលមិនប្រមូលមកខាងខ្ញុំអ្នកនោះជាអ្នកកំចាត់កំចាយវិញហេតុនោះបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាអស់ទាំងបាបហើយពាក្យប្រមាថនឹងអត់ទោសឲ្យមនុស្សលោកបានតែឯពាក្យប្រមាថដល់ព្រះវិញ្ញាណវិញនោះមិនដែលបានអត់ទោសដល់មនុស្សឡើយអ្នកណាដែលពោលពាក្យទាស់នឹងកូនមនុស្សនោះនឹងអត់ទោសឲ្យបានតែអ្នកណាដែលពោលទាស់នឹងព្រះវិញ្ញាណបរិសុទ្ធនោះនឹងអត់ទោសឲ្យពុំបានឡើយទោះនៅនីលោកីនេះសូមស្ដាប់ឬនៅបរលោកនីក្ដីនៅកន្លែងណាក៏ដោយមិនអាចអត់ទោសបានឡើយអ្នកណាដែលមើលងាយព្រះវិញ្ញាណបរិសុទ្ធព្រះអង្គមិនអាចអត់ទោសបានឡើយអ្នកណាមើលងាយកូនមនុស្សព្រះអង្គអត់ទោសឲ្យមើងងាយដល់ព្រះរាជបុត្រាព្រះអង្គអត់ទោសឲ្យខកស្ដោះដល់ព្រះរាជបុត្រា
ព្រះអត់ទោះឲ្យមើងងាយដល់ព្រះវរបិតាដែលបង្កើតផ្ទៃមេឃនិងផែនដីរបស់សពសារពើទាំងអស់ព្រះអង្គអត់ទោះឲ្យតែចំណែកព្រះវិញ្ញាណបរិសុទ្ធកុំប៉ះពាល់ព្រះអង្គឲ្យសោះចំនួនព្រះយេស៊ូវគេចោទព្រះអង្គថាជាមេរៈអរៈដេញអរៈមេរៈដេញមេដេញកូនអរៈពួកគេមានទោសធ្ងន់ណាស់ចំនួនយើងអត់ខុសគ្នាទេយើងនិយាយភាសាដទៃគេថាយើងសូត្រមន្តគមអូឃើញហោរាពាក់ខ្សែដៃគេថាអូមន្តគមគេថាកូនកូនអធិដ្ឋានប្រុសជំងឺដេញរៈគេថាអត់ដែលមានទេមានតែជំនន់ព្រះយេស៊ូវទេហើយព្រះអង្គឲ្យយើងធ្វើម៉េចទៅទៅបង្កើតសិស្សទៅផ្សាយដំណឹងល្អធ្វើបុណ្យជាមួយទឹកដល់គេហើយបង្រៀនគេគ្រប់ទាំងអ្វីៗទីសម្គាល់ទាំងអស់នេះនឹងជាប់តាមអនុញ្ញាតដែលជឿគេនឹងដេញរៈដែលនៅឈ្មោះខ្ញុំគេនឹងដេញរៈអ្នកណាមនុស្សយើងទាំងអស់គ្នាកូនប៉ានឹងដេញអរៈដែលនៅឈ្មោះអីនាមព្រះយេស៊ូវយើងគ្រាន់តែស្ដាប់បង្គាប់ព្រះបន្ទូលគេថាយើងខុសគេថាយើងអរៈគេថាយើងមន្តគមខុសធ្ងន់ណាស់កុំឲ្យគេប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធអីសោះហើយមេរៀនប៉ាប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធនិយាយតែព្រះវិញ្ញាណបរិសុទ្ធទេលើកផ្ដុំកາງព្រះវិញ្ញាណបរិសុទ្ធទេហើយឲ្យបងប្អូនកុំប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធបើសិនជាមេរៀនប៉ាមើលទៅមិនពេញចិត្តឈប់មើលកុំនឹងទាឈប់មើលទៅដូគ្រូទៅប៉ាប៉ាប្រាប់ហើយប្រាប់ទៀតថាមេរៀននេះមេរៀនរបស់ប៉ាតាំងពីដើមទីមកនិយាយតែព្រះវិញ្ញាណបរិសុទ្ធទេហើយដើរក្នុងអំណាចបច្ចេស្តាព្រះអង្គបើសិនជាមិនពេញចិត្តទេដូគ្រូប៉ុន្តែកុំនឹងទាហើយទៅធ្វើអីធ្វើទៅអ្នកខ្លះលួចមើលហើយនឹងទាឬក៏ប្រតិកម្មលោកគ្រូនេះចេះលោកគ្រូនេះចុះហោរានេះខ្លែងខ្លាយប៉ះពាល់ដល់ព្រះចេស្តាព្រះអង្គប៉ះពាល់ដល់ព្រះវិញ្ញាណបរិសុទ្ធហេតុអីចាំបាច់នឹងទាធ្វើអីបងប្អូនមានអំណោយទីអីធ្វើនឹងទៅប៉ាហើយនឹងកូនប៉ាមានអំណោយទានអីកូនប៉ានឹងប៉ាប៉ាពួកយើងនេះធ្វើហើយកុំនឹងទាគ្នាអ្នកឯងធ្វើអីធ្វើទៅខ្ញុំអត់ប៉ះពាល់អ្នកឯងទេប៉ុន្តែកុំប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធដែលអនុញ្ញាតឲ្យប៉ានឹងកូនប៉ាធ្វើឃើញមែនប៉ាប៉ាលើកមេរៀននេះពីព្រោះកូនប៉ាប៉ះពាល់ច្រើនហើយប៉ាប៉ានិយាយម្ដងទៀតនេះដើម្បីកុំឲ្យគេខុសគឺសោកស្ដាយណាស់ព្រលឹងវិញ្ញាណទៅធ្លាក់ហើយត្រូវទទួលរងទោសអស់កលជានិច្ចនេះគឺសោកស្ដាយណាស់ហើយព្រះអង្គមានព្រះបន្ទូលហើយព្រះអង្គមិនលេបវិញទេហើយអ្វីដែលចារទុកក្នុងបទកម្ពីនេះมันអាចលុបมันសាបសូន្យទេហើយដូច្នេះកុំប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធកុំមើលងាយបើយើងមើលឃើញมันទំនងទេយើងបិទមាត់ឲ្យជិតដើរចេញឲ្យឆ្ងាយបើយើងឃើញនឹងហោរានេះខ្លែងខ្លាយចេះមួយចេះពីរបិទមាត់ឲ្យជិតទៅមិនបាច់និយាយទេឲ្យដើរចេញឲ្យឆ្ងាយទៅអូខេអរគុណប្រោះសូមប្រោះទានប្រោះប៉ាប៉ាសូមលើកខកពីមួយទៀតអូខេយូហានទី1ចំពោះប្រោះយូហានអូខេយូហានទី1ចំពោះ5ខ16អាមែនអូខេ16រហូតដល់អូខេបបអានជូនចាស់យូហានទី1អូខេចំពោះ5ខ16រហូតដល់20ចាស់អូខេអូខេនិយាយអំពីអំពើបាបទៀតណាអូខេ
បើអ្នកណាឃើញបងប្អូនកំពុងតែធ្វើបាបគឺជាបាបដែលមិនមានទោសដល់ស្លាប់ទេឃើញទេមានបាបខ្លះមានទោសដល់ស្លាប់មានបាបខ្លះអត់មានទោសដល់ស្លាប់ទេអូខេបើអ្នកណាឃើញបងប្អូនកំពុងតែធ្វើបាបគឺជាបាបដែលមិនមានទោសដល់ស្លាប់ទេនោះត្រូវសូមចុះទ្រង់នឹងប្រទានជីវិតមកដល់អ្នកអស់មកដល់អស់អ្នកធ្វើបាបដែលមិនមែនមានទោសដល់ស្លាប់នោះជាពិតមានន័យថាមានអំពើបាបខ្លះមានទោសដល់ស្លាប់អំពើបាបខ្លះទៀតមិនមានទោសដល់ស្លាប់ទេតែមានបាបមួយយ៉ាងសូមស្ដាប់តែមានបាបមួយយ៉ាងដែលមានទោសដល់ស្លាប់វិញឯបាបនោះខ្ញុំមិនថាឲ្យសូមអង្វរឲ្យទេមានន័យថាម៉េចមានន័យថាបើទៅហោះបើគេធ្លាប់ធ្វើបាបអាបាបនឹងមានទោសដល់ស្លាប់ហើយសូមលោកគ្រូហើយឬក៏ហោរាជួយអធិដ្ឋានដើម្បីព្រះអង្គអត់ទោសឲ្យខ្ញុំផងតើអត់រួចទេតែអ្នកឯងធ្វើបាបហើយកម្រិតបាបនឹងដល់ស្លាប់ហើយគ្មានអ្នកណាជួយបានទេអូខេតែមានបាបមួយយ៉ាងដែលមានទោសដល់ស្លាប់វិញឯបាបនោះខ្ញុំមិនថាឲ្យសូមអង្វរឲ្យទេគ្រប់ទាំងអំពើទុច្ចរិតសុទ្ធតែជាបាបទាំងអស់ហើយក៏មានបាបខ្លះដែលមិនមានទោសដល់ស្លាប់ដែរយើងដឹងថាអ្នកណាដែលកើតពីព្រះមកនោះមិនចេះធ្វើបាបទេអ្នកនោះឯងជាអ្នករក្សាខ្លួនវិញហើយមេកំណាចនឹងពាល់អ្នកនោះមិនបានឡើយអ្នកណាដែលកើតពីព្រះនោះមិនធ្វើបាបទេហេតុអីពីព្រោះអត់មានវិញ្ញាណនាំឲ្យធ្វើបាបមានវិញ្ញាណរបស់ព្រះវិញ្ញាណរបស់ព្រះគឺអីព្រះវិញ្ញាណបរិសុទ្ធស្ដាប់នៅទៀតយើងដឹងថាអ្នកណាដែលកើតពីព្រះមកតើបងប្អូនកើតពីព្រះហើយនៅចឹងមិនថាមានពូជពីរពូជព្រះពូជអាដាមពូជមួយទៀតពូជយ៉ាយើងដឹងថាអ្នកណាដែលកើតពីព្រះមកនោះមិនចេះធ្វើបាបទេអ្នកនោះឯងជាអ្នករក្សាខ្លួនវិញហើយមេកំណាចនឹងពាល់អ្នកនោះមិនបានឡើយពួកគេពាល់មិនបានមែនប៉ុន្តែពួកគេធ្វើអីដាក់នុយបិឆោតឲ្យកូនព្រះនឹងតបាក់វាប៉ះយើងមិនបានវាបខំយើងមិនបានដូចក្នុងការយសពអូខេក្នុងការយសពវាអត់អាចបញ្ចុកចំណីអាហារក្នុងខ្លួនប្រានយើងឬក៏វាមិនអាចមកបង្ខំមនុស្សឲ្យដេកជាមួយវាក្នុងការយសពទេប៉ុន្តែវាដាក់នុយនុយអីវាដាក់រូបស្រីស្អាតនៅខាងមុខប្រុសស្អាតចឹងទៅហើយអារម្មណ៍មនុស្សខ្លួនឯងនេះបើដើរក្នុងវិញ្ញាណទៀតច្បាស់ជាទៅដេកជាមួយវាឬក៏មហូបអាហារដូចគ្នាវាមិនដែរមកហាមាត់យើងឲ្យបញ្ចុកចំណីក្នុងមាត់ឯងមិនមែនទេភាគច្រើនវារៀបមហូបស្អាតឆ្ងាញ់ពិសានៅលើតុអាយើងនេះទេយើងយកដៃខ្លួនឯងយកទៅដាក់ក្នុងមាត់អូខេហើយមេកំណាចនឹងមិនពាល់អ្នកនោះបានឡើយវាអត់ពាល់យើងបានប៉ុន្តែវាដាក់នុយវាដាក់បិឆោតឃើញទេដូចអីវ៉ាអញ្ចឹងវាមិនអាចបខំវាមិនអាចអរៈនោះវាមិនអាចទៅបេះផ្លែឈើយកមកណែហាមាត់ឲ្យយើងបញ្ចុកឯងអត់ទេមាននិយាយដើម្បីឲ្យអេវ៉ាធ្វើកាយវិការដោយខ្លួនឯងឲ្យអេវ៉ានឹងធ្វើកាយវិការទៅបេះផ្លែឈើដោយខ្លួនឯងក្បត់ព្រះដោយខ្លួនឯងមិនស្ដាប់បង្គាប់ព្រះដោយខ្លួនឯងវាអត់បខំណាវាគ្រាន់តែនិយាយលួងលោមតាវាថាអ្នកឯងមិនតើព្រះអង្គមានព្រះបន្ទូលថាអ្នកឯងមិនអាចញ៉ាំផ្លែឈើនឹងផ្លែឈើខុសត្រូវនោះមានអត់វាសួរវា
ក្លិចក្លុចវាអត់បខំទេវាថាវាមិនអាចទៅបេះផ្លែឈើឲ្យបញ្ចុកមាត់ដាក់នៅមាត់អេវ៉ាទេបើមិនចឹងអត់មានអំពើបាបទេតើតែអេវ៉ាសម្រាប់ចិត្តខ្លួនឯងមានការជ្រើសរើសខ្លួនឯងធ្វើបាបបិណ្ឌមានបាបបងប្អូនយល់ហើយនៅអូខេហើយមេកំណាចនិងពលអ្នកនោះមិនបានឡើយខ19យើងដឹងថាយើងមកពីព្រះពិតអាមែនដល់ទៀតយើងដឹងថាយើងមកពីព្រះពិតតែលោកីទាំងមូលសូមស្ដាប់តែលោកីទាំងមូលដេកនៅក្នុងអវាទនៃមេកំណាចវិញយើងនឹងអីគេមកពីព្រះមកពីព្រះដោយមានអីទីសម្គាល់ថាយើងមកពីព្រះព្រះវិញ្ញាណបរិសុទ្ធម្ដងទៀតអូខេយើងដឹងថាយើងមកពីព្រះពិតអាមែនតែលោកីទាំងមូលដេកនៅក្នុងអវាទនៃមេកំណាចវិញអញ្ចឹងមកបបោពង្រៀនតកតងនឹងវិញ្ញាណបបោប្រាប់ហើយប្រាប់ទៀតថាលោកីទាំងមូលនេះគឺមេកំណាចអ្នកគ្រប់គ្រងដល់បបោនិយាយច្រើនពេកទៅគេថាលោកគ្រូចឹងមិនបាច់ប្រើឡានលោកីទេលោកគ្រូចឹងមិនបាច់ទិញកាអាវលោកីទេមិនបាច់ប្រើទូរស័ព្ទលោកីទេហើយប៉ានិយាយថាបើសិនជាអត់បានប្រើល្អហើយប៉ុន្តែរឿងរ៉ាវខ្លះវាត្រូវស្របចរន្តដែរប៉ុន្តែពេលណាយើងបានរបស់នឹងហើយយើងអតិថានដុតប្រឆេះវាទៅហើយប្រើប្រាស់ឲ្យស្របតាមបំណងផាទេនៃព្រះហើយព្រះអង្គមានព្រះបន្ទូលច្បាស់ណាស់បទគម្ពីរបានចារច្បាស់ណាស់ថាលោកីទាំងមូលលោកីទាំងមូលនឹងគឺយ៉ាងម៉េចគឺផែនដីទាំងមូលផែនដីទាំងមូលនឹងយ៉ាងម៉េចផែនដីទាំងមូលនឹងនៅក្រោមអវាទក្រោមការដឹកនាំក្រោមការណែនាំនៃមេកំណាចវិញមានន័យថាយើងជាពូជព្រះយើងជាកូនព្រះយើងមានព្រះវិញ្ញាណបរិសុទ្ធវាអត់អាចពាល់យើងបានទេប៉ុន្តែវាអាចដាក់នុយវាអាចបញ្ឆោតភ្នែកធ្វើឲ្យយើងធ្វើបាបដោយខ្លួនឯងមិនបង្ខំបាននេះអូខេប៉ុន្តែអាពុយវាធ្វើដោយបង្ខំបានមិនបាច់ចាំដាក់នុយបញ្ឆោតទេអូខេព្រោះពុយវាអាចប្រើបានគ្នាវាអាចប្រើបានប៉ុន្តែយើងជាកូនព្រះវាប៉ះយើងមិនបានទេប៉ុន្តែវាអាចបញ្ឆោតយើងបានហើយដូច្នេះបងប្អូនឲ្យរឹងមាំខាងឯពលឹងវិញ្ញាណស្គាល់ព្រះបន្ទូលឲ្យច្បាស់កុំឲ្យចាញ់បោកវាដើម្បីកុំឲ្យយើងប្រព្រឹត្តទាស់និងឲ្យប្រព្រឹត្តអំពើបាបមួយដែលព្រះអង្គមិនអាចលើកលែងបានអំពើបាបមួយនឹងឈានទៅដល់សេចក្តីស្លាប់មានបាបពីរបាបមួយអត់ទោសបានបាបមួយទៀតដល់សេចក្តីស្លាប់បងប្អូនអានដូចគ្នាអត់បងប្អូនមើលហើយបាបដែលនាំឲ្យសេចក្តីស្លាប់គឺបាបដែលកាត់ចេញពីព្រះពុទ្ធវិតាគឺស្លាប់ខាងឯវិញ្ញាណដូចអេវ៉ានអាដាមនិងអេវ៉ានៅសួនច្បារអញ្ចឹងស្លាប់អីវិញ្ញាណស្លាប់បាបនឹងហើយដែលនាំឲ្យស្លាប់កំពីសញ្ញាថ្មីព្រះអង្គណែនាំយ៉ាងម៉េចកុំឲ្យមើលងាយឬក៏ប្រមាថមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធអ្នកនោះនឹងត្រូវទោសអកលជានិច្ចបាបនេះមិនអាចលើកលែងបានឡើយក្នុងកូពីសញ្ញាថ្មីព្រះអង្គមានព្រះបន្ទូលថាម៉េចថាអ្នកណាមើលងាយកូនមនុស្សមើលងាយព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទមើលងាយដល់ព្រះវរបិតាដែលគង់នៅឋានសួគ៌អាចអត់ទោសឲ្យបានប៉ុន្តែមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធមិនអាចអត់ទោសឲ្យបានទេ
มันอายติให้บอกพระองค์มีพระบรรทูลหายโจจิกาพุทธมีเนี่ยคละมือเงี้ยดอกดังครูนอุติหอทักเกออันยุลไอซ์นะโดยบนไงตีหาซับเปรียบเนี่ยบอกสัตยิงมอสันทัดเลยปุสเวียนั้นก็เท้าสวรรค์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 อันนั้นก็มันบานมือเงี้ยดอลก็มันบานประมาทดอลเปรียบเนี่ยบอกสติจีเรื่องมุ้ยได้พรานฉลามตีให้ปลาจืดท้าพระองค์มีสิกใดเมตตาหรือก็ประกุนกรุบกรอนหนึ่งเหลือเล่นตัวเองพระองค์ตรงยึดติดท่อนะโอเคเตายุลขึ้นท่าพระองค์จีเปรอะพระองค์ยึดติดท่อพระองค์จีตีจุ่มลมจุ่มเรอะพระองค์จีตีสิกใดสลายให้โดยใช้พระองค์พระดอสิกใดยึดติดท่อยังกรุบกรอนมีเปี่ยประมาทเปี่ยท่าประมาทนั่นคือออกปิจัดเลยดอยดังข้อดอยดังเต้าให้ประมาทเมื่อดอลเปรียบเงินบริษัทโดยจำนวนพระเยซูกี่ประมาทถ้าพระองค์มีนาราโจ้โดยคนในคลาสทากรูมุนกุ้มหรือก็เมียระบันไดยาระบ้านให้สมัยอะไรนี้ก็ดูขึ้นได้แค่จอดประกันถ้าป้าหรือก็จอดประกันโกนป้าโดยสามเมียระบันไดยาระบ้านให้เนี่ยเด่นเยอะนั่นคือเนี่ยคริสเตียนโดยขึ้นព្រះបន្ទូលរស់បងប្អូនឃើញទេរឿងរ៉ាវដែលកើតឡើងក្នុងជំនាន់ព្រះយេស៊ូវកំពុងតែកើតឡើងបច្ចុប្បន្ននេះជាមួយប៉ានិងកូនប៉ាហើយដូច្នេះប៉ាប៉ាធ្លាប់និយាយហើយនិយាយទៀតថាពេលណាគេចាប់ដើមមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធប៉ាប៉ាប្រាប់ឲ្យកូនឯងថាម៉េចថាដកថយភ្លាមដើម្បីការពារគេកុំឲ្យគេជ្រុលមាត់ប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធអត់មានផ្លូវកែអត់មានផ្លូវកាយទេអត់ទេអត់មានផ្លូវកាយទេវាហួសទៅហើយចង់លុនទួបាបយ៉ាងម៉េចបើព្រះអង្គមានព្រមទូថាមិនអាចលុតមិនអាចអត់ទោសឲ្យហើយលុនទួយ៉ាងម៉េចហើយអ្នកខ្លះឲ្យហោរាជួយអធិដ្ឋានឲ្យផងហើយលោកព្រះអង្គអត់ទេខកពីយើងបានអានឲ្យហើយថាមិនអាចទេឲ្យសុំអង្វរឲ្យទេអត់បានទេអត់ទៅរួចទេមានបាបមួយដែលនាំឲ្យស្លាប់នឹងគឺមិនអាចទូលអង្វរហើយមិនអាចលើកលែងទេបើព្រះអង្គមានព្រះបន្ទូលចឹងហើយហោរានេះមានអំណាចអីជាងព្រះឬក៏គ្រូកងវិលនេះមានអំណាចអីជាងព្រះបើព្រះអង្គមានព្រះបន្ទូលថាមិនអាចលើកលែងទោសហើយអស់អ្នកណាដែលមើងងាយដល់ព្រះវិញ្ញាណបរិសុទ្ធហើយតើអ្នកណាធំជាងព្រះអង្គទៀតបើអង្គព្រះយេស៊ូវទ្រង់មានព្រះបន្ទូលចឹងហើយព្រះអង្គមិនអាចលេបសម្ដីឬក៏លេបពាក្យឬក៏លេបព្រះបន្ទូលវិញបានទេមេរៀនថ្ងៃនេះតឹងរឹងណាស់កូនប៉ាតឹងរឹងណាស់អេមែនសូមប្រយ័ត្នកុំឲ្យគេមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធសូមប្រយ័ត្នអេមែនប៉ាប៉ាវិលត្រឡប់មួយទៀតថាឥឡូវចំពោះអ្នកគេដែលមើងងាយខាងម្នាក់នេះខ្លាំងខ្លាយអ្នកនេះពិតហេតុអីមិនដកពីសោតទៅមុននឹងយើងនិយាយមុននឹងយើងថាគេនឹងហោរាខ្លាំងខ្លាយឬក៏គ្រូខ្លាំងខ្លាយឬក៏ការបង្រៀនរបស់គេមិនត្រឹមត្រូវវាប៉ះពាល់ដល់ព្រះវិញ្ញាណបរិសុទ្ធគេនិយាយភាសាដតីចោទគេថាជាគ្រូមន្តអាគមហេតុអីមិនដកពិសោធន៍ព្រះអង្គឲ្យថាម៉េចថាឲ្យលបងលោគ្រប់ទាំងវិញាណអេមែនខកពីមួយណាមប៉ាប៉ារ៉ូសិនចាំពេទ្យឲ្យលបងលោគ្រប់ទាំងវិញាណយូហានទី1ចំពូ4អញ្ចឹងណាអូខេមុននឹងនិយាយគេតែគេខ្លាំងខ្លាយលបងលោគេទៅអូខេពួកស្ងួនភ័យអើយកុំឲ្យជឿគ្រប់ទាំងវិញាណឡើយចូលលបងវិញ្ញាណទាំងអស់វិញដើម្បីឲ្យបានដឹងថាមកពីព្រះឬមិនមែនត្បិតមានហោរាខ្លាំងខ្លាយជាច្រើនកើតមកក្នុងលោកីយ៍នេះហើយមុននឹងយើងថាគេខ្លាំងខ្លាយព្រះអង្គថាម៉េចឲ្យលបងលោបើយើងដឹងថាគេខ្លាយខ្លាំងខ្លាយហើយនិយាយតើអត់ខុសទេប៉ុន្តែកុំឲ្យប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធ
និយាយថាហោរានេះខ្លាំងខ្លាយអូខេអត់មានប៉ះពាល់ព្រះវិញ្ញាណបោះសុតណាអូខេ copy យើងនឹងសម្គាល់វិញ្ញាណនៃព្រះបានដូចនេះវិញ្ញាណនៃព្រះនេះគឺព្រះវិញ្ញាណបរិសុទ្ធក្នុងកូពីសញ្ញាចាស់គឺវិញ្ញាណនៃព្រះវិញ្ញាណរបស់ព្រះក្នុងកូពីសញ្ញាថ្មីគឺព្រះវិញ្ញាណបរិសុទ្ធព្រោះផែនការព្រះអង្គបានសម្រេចតាមរយៈព្រះយេស៊ូវគ្រីស្ទក្លាយទៅជាព្រះវិញ្ញាណបរិសុទ្ធពីដើមវិញ្ញាណរបស់ព្រះគ្រាន់តែគ្របដណ្ដប់ពីលើអត់ទាន់ជ្រាបចូលទៅខាងក្នុងទេបច្ចុប្បន្ននេះដោយសារវិញ្ញាណព្រះអង្គបរិសុទ្ធដោយសារផែនការព្រះអង្គសម្រេចព្រះអង្គយាងគង់មិនត្រឹមតែពីលើទេគង់នៅខាងក្នុងទៀតអូខេយើងនឹងសម្គាល់វិញ្ញាណនៃព្រះបានដូចនេះគឺអស់ទាំងវិញ្ញាណណាដែលថ្លែងប្រាប់ថាដែលមកពីព្រះនោះអស់ទាំងវិញ្ញាណដែលថ្លែងប្រាប់ថាព្រះយេស៊ូវគ្រីស្ទបានមកក្នុងសាច់ឈាមគឺវិញ្ញាណនោះហើយដែលមកពីព្រះហើយសួរថាប៉ាប៉ាដែលបង្រៀនអត់ថាព្រះយេស៊ូវគ្រីស្ទយើងមកសគត់នៅលើឈើឆ្កាងហើយការវិធីចាក់ព្រេងតាំងដែលប៉ាប៉ាធ្វើនោះប៉ាប៉ានិយាយហើយរ៉ៃរ៉ាប់រហូតហើយកូនប៉ានិយាយថាភាសានេះហើយគេចោទយើងថាខ្លែងខ្លាយរបៀបម៉េចបើយើងរៀបរាប់ពីព្រះយេស៊ូវយើងមកសគត់នៅលើឈើឆ្កាងលោហិតរបស់ព្រះអង្គលុបលាងបាបកូនខ្ញុំជឿថាព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រានៃព្រះខ្ញុំជឿថាព្រះយេស៊ូវគ្រីស្ទសគត់នៅលើឈើឆ្កាងជំនួសបាបយើងខ្ញុំជឿថាលោហិតរបស់ព្រះអង្គគ្រប់គ្រាន់នឹងលុបលាងបាបយើងខ្ញុំទាំងអស់តើយើងខ្លែងខ្លាយកន្លែងណាអូខេយើងនឹងសម្គាល់វិញ្ញាណនៃព្រះបានដូច្នេះគឺអស់ទាំងវិញ្ញាណណាដែលថ្លែងប្រាប់ថាព្រះយេស៊ូវគ្រីស្ទបានមកក្នុងសាច់ឈាមគឺវិញ្ញាណនោះហើយដែលមកពីព្រះតែវិញ្ញាណណាដែលមិនព្រមថាព្រះយេស៊ូវគ្រីស្ទបានមកក្នុងសាច់ឈាមទេនោះមិនមែនមកពីព្រះឡើយគឺជាវិញ្ញាណរបស់អាទទឹងព្រះគ្រីស្ទវិញដែលអស់អ្នករាល់គ្នាបានឮនិយាយថាត្រូវមកតែឥឡូវនេះក៏នៅក្នុងលោកីយ៍ហើយគោរពទាំងវិញ្ញាណណាដែលបដិសេធថាព្រះយេស៊ូវគ្រីស្ទបានយាងមកសុគតនៅលើឈើឆ្កាងគឺវិញ្ញាណអាទិទឹងច្បាស់អូខេហើយបើវាទៅទឹងច្បាប់ហើយប្រាប់វាទៅថានឹងខ្លាញ់ខ្លាយអានឹងបោកប្រាស់ហើយបើក្រៅពីនឹងកុំនិន្ទាគេនោះស្ងៀមទៅបិទមាត់ឲ្យជិតទៅគេមិនដើរក្នុងអំណាចក៏ដោយបិទមាត់ឲ្យជិតទៅបើគេនិយាយថាលោកយេស៊ូវអានឹងខុសមែនគឺព្រះយេស៊ូវអត់មានលោកយេស៊ូវទេអូខេអានឹងខុសហើយបើថាលោកយេស៊ូវអានឹងខុសហើយបើក្រៅពីនឹងយើងបិទមាត់ឲ្យជិតកុំនិន្ទាគេនោះស្ងៀមទៅអេមែនអរគុណបងកុំប្រមាថមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គមិនអាចលើកលែងទោសបានទេអ្នកខ្លះគេថាពីដើមគេធ្លាប់មើលងាយព្រោះគេអត់យល់ច្បាស់តើមានឱកាសនឹងលុបលាងកំហុសបានឬអត់កុំសួរប៉ាសួរព្រះទៅពេលនៅពេលណាបុគ្គលនឹងមើលងាយព្រះវិញ្ញាណបរិសុទ្ធតើគេច្បាស់លាស់ក្នុងព្រះគម្ពីរអត់ឬក៏គាត់ជារឿងមួយដែលនិយាយតាមគ្នាកុំភ្លេចព្រះអង្គយុត្តិធម៌ហើយព្រះអង្គជ្រាបជម្រៅគុណណត់គុណនិតស៊ីជម្រៅពេញបេះដូងរបស់យើងហើយដូច្នេះនៅពេលណាយើងចាប់ដើមមានសម្លេងចេញប្រមាថចេញពីមាត់យើងព្រះអង្គយល់ដល់ជម្រៅបេះដូងទៅទៀតតើបេះដូងភ្នត់គុណនិតយើងមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធឬក៏អត់បើសិនជាមែនអ្នកឯងអត់រួចខ្លួនទេមិនរួចខ្លួនទេព្រោះព្រះអង្គមានព្រះបន្ទូលហើយអត់អាចអត់ទោសបានទេអូខេប៉ុន្តែបើសិនយើងនិយាយហើយយើងអត់
យល់ឬក៏មិនច្បាស់ព្រះយុតិធម៌ព្រះអង្គស៊ីជម្រៅបេះដូងយើងអូខេកុំឲ្យភ័យខ្លាចក្នុងការងារហ្នឹងមានកូនប៉ាខ្លះគាត់ភ័យព្រួយបារម្ភខ្លាចព្រះអង្គមិនអត់ទោសឲ្យគាត់ព្រះអង្គជ្រាបផ្នត់គំនិតយើងជាងយើងទៅទៀតហើយព្រះអង្គយុតិធម៌ហេតុដូច្នេះមិនបាច់ភ័យទេអេមែនអរគុណព្រះអង្គអូខេបបអានក្នុងគម្ពីរយូហានទី1ចំពុក2ខ22អូខេអ្នកដែលគេបដិសេធអូខេយូហានទី1ចំពុក2ខ22អូខេ22 23បបអានអានពីខ20ចុះអូខេរីអ្នករាល់គ្នាបានព្រះដ៏បរិសុទ្ធចាក់លៀបឲ្យហើយក៏ចេះគ្រប់ទាំងអស់ផងអូខេខ្ញុំសរសេរផ្ញើមកមិនមែនដោយព្រោះអ្នករាល់គ្នាមិនស្គាល់សេចក្តីពិតទេគឺដោយព្រោះបានស្គាល់ហើយក៏ដឹងថាគ្មានសេចក្តីភូតភរណាកើតពីសេចក្តីពិតនោះឡើយអូខេខ22តើអ្នកណាជាអ្នកកុហកបើមិនមែនជាអ្នកដែលប្រកែកថាសូមស្ដាប់ព្រះយេស៊ូវមិនមែនជាព្រះគ្រីស្ទនោះទេអ្នកណាដែលមិនព្រមទទួលស្គាល់ទាំងព្រះវរបិតានិងព្រះរាជបុត្រាផងអ្នកនោះហើយជាអ្នកដែលទូតឹងនិងព្រះគ្រីស្ទអ្នកខ្លះគេទទួលស្គាល់តែព្រះយេហូវ៉ាហើយក្នុងខនេះបងមានព្រះបន្ទូលថាម៉េចថាតើអ្នកណាជាអ្នកកុហកបើមិនមែនជាអ្នកដែលប្រកែកថាអូខេព្រះយេស៊ូវមិនមែនជាព្រះគ្រីស្ទនោះទេបើគេប្រកែកថាព្រះយេស៊ូវមិនជាព្រះគ្រីស្ទទេមិនជាព្រះសង្គ្រោះទេមួយនឹងអាចទៅទឹងហ្នឹងអាចទៅទឹងព្រះគ្រីស្ទគឺមួយហ្នឹងឯងគេប្រកែកថាអូព្រះយេស៊ូវមិនមែនជាព្រះសង្គ្រោះទេដូចពួកចាមគេអាចទទួលស្គាល់ព្រះយេស៊ូវជាព្រះសង្គ្រោះទេអាហ្នឹងអាចទៅទឹងព្រះគ្រីស្ទហើយហើយប៉ាប៉ានិយាយចំចឹងឯងព្រោះប៉ាប៉ាយោងទៅតាមព្រះគម្ពីរគេយល់ឃើញថាព្រះយេស៊ូវជាហោរាមានន័យថាគេអាចទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះគ្រីស្ទជាព្រះសង្គ្រោះជាព្រះមេស៊ីគេអត់ទទួលស្គាល់គេទទួលស្គាល់ទៅជាហោរាមានន័យថាពួកចាមជាពួកអត្តតឹងព្រះគ្រីស្ទប៉ាប៉ានិយាយពីព្រោះអីយោងទៅតាមព្រះគម្ពីរអញ្ចឹងមនុស្សប៉ាជឿថាថ្ងៃចុងក្រោយបងអស់មានសង្គ្រាមរវាងចាមហើយនិងអ៊ីស្រាអែលអត្តតឹងព្រះគ្រីស្ទអញ្ចឹងព្រះបន្ទូលបង្ហាញយើងហើយឲ្យយើងយកមកដាក់ក្នុងចិត្តហើយរស់ក្នុងសង្គមយើងក៏លេចមើលទៅអ្នកណាមិនទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះគឺចាមគេលើគេជឿលើអតិពលគេជឿលើអាឡោះឬក៏ហាឡាមានន័យថាគេបដិសេធព្រះយេស៊ូវជាអង្គសង្គ្រោះនេះជាអត្តតឹងព្រះគ្រីស្ទហើយអង្គព្រះយេស៊ូវមិនមែនជាព្រះអ្នកណាដែលមិនព្រមទទួលស្គាល់ទាំងព្រះវរបិតានិងព្រះបុត្រាផងអ្នកនោះហើយជាអ្នកដែលទទឹងនឹងព្រះគ្រីស្ទបើយើងមិនទទួលព្រះវរបិតាមិនទទួលស្គាល់ព្រះបុត្រាគឺជាអត្តតឹងព្រះគ្រីស្ទហើយអាមែនខ23ឯអស់អ្នកណាដែលមិនព្រមទទួលស្គាល់ព្រះបុត្រានោះក៏គ្មានព្រះវរបិតាដែរតែអ្នកណាដែលព្រមទទួលស្គាល់ព្រះបុត្រានោះក៏មានទាំងព្រះវរបិតាផងខគម្ពីរនេះឲ្យយើងទទួលស្គាល់ទាំងព្រះវរបិតាទាំងព្រះបុត្រាប៉ុន្តែហេតុអីប៉ាប៉ាយកខនេះមកនិយាយពីព្រោះតកតងនឹងព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះអង្គដ៏ជាជំនួយយើងបានអានជាមួយគ្នាជាញយញយក្នុងគម្ពីរយូហានចំពុក14ព្រះអង្គដ៏ជាជំនួយ
ព្រះអង្គដែលកាន់ក្តីខាងយើងជួយយើងក្នុងការអធិដ្ឋានជួយយើងទាំងអស់ក្នុងសពគ្រប់ទាំងការងារទាំងអស់ហើយព្រះវិញ្ញាណបរិសុទ្ធនាំយើងទៅដល់ព្រះយេស៊ូវព្រះយេស៊ូវទៅដល់ព្រះពុទ្ធបិតាហើយបើសិនជាយើងគ្មានព្រះវិញ្ញាណបរិសុទ្ធទេតើអ្នកណាតម្រង់ផ្លូវយើងទៅដល់ព្រះយេស៊ូវម្ដងទៀតអូខេបើសិនជាអ្នកណាមិនទទួលស្គាល់ព្រះពុទ្ធបិតាមិនទទួលស្គាល់ព្រះវិជ្ជបត្រាគឺអ្នកនោះហើយគឺអាចទៅទឹងព្រះគ្រីស្ទអូខេអញ្ចឹងភាកច្រើនណាស់ដែលគេទទួលស្គាល់រឿងហ្នឹងរឿងមួយទៀតជារឿងមួយស៊ីជម្រៅបន្តិចតាក់ទងនឹងព្រះវិញ្ញាណបរិសុទ្ធយើងដឹងហើយថាព្រះវិជ្ជបត្រាកំពុងតែគង់នៅខាងស្ដាំព្រះហោះព្រះពុទ្ធបិតាកំពុងតែកាន់ក្តីកំពុងតែកាន់ក្តីយើងហើយអ្នកដែលធ្វើការជាមួយយើងអង្គដែលធ្វើការជាមួយយើងគឺព្រះវិញ្ញាណបរិសុទ្ធមានន័យថាអស់អ្នកណាដែលគ្មានព្រះវិញ្ញាណបរិសុទ្ធបងប្អូនជាអ្នកគ្រីស្ទៀនបងប្អូនថាមានអរគុណព្រះអង្គប៉ុន្តែប៉ាប៉ានិយាយអស់អ្នកណាដែលគ្មានអស់អ្នកណាដែលគ្មានព្រះវិញ្ញាណបរិសុទ្ធទេអត់មានព្រះអង្គទេធ្វើម៉េចឲ្យស្គាល់ព្រះយេស៊ូវកើតពីព្រោះគំនិតព្រះយេស៊ូវចាត់ព្រះដ៏ជាជំនួយភ្លឺហើយនៅហើយព្រះដ៏ជាជំនួយនឹងតម្រង់យើងឲ្យទៅដល់ព្រះយេស៊ូវហើយទៅដល់ព្រះបិតាស្ដាប់តន់អត់បើសិនជាយើងគ្មានព្រះវិញ្ញាណបរិសុទ្ធទេធ្វើម៉េចឲ្យយើងទៅដល់ព្រះរាជបុត្រាបានហើយបើសិនជាគ្មានព្រះរាជបុត្រាក៏គ្មានព្រះបិតាដែរសំណួរសួរថាបើសិនជាគ្មានព្រះវិញ្ញាណបរិសុទ្ធតើធ្វើយ៉ាងម៉េចឲ្យយើងស្គាល់ព្រះយេស៊ូវតើធ្វើយ៉ាងម៉េចឲ្យបានសង្គ្រោះធ្វើយ៉ាងម៉េចឲ្យបានទៅដល់ព្រះពុទ្ធបិតាម្ដងទៀតព្រះគម្ពីរទាំងមូលគម្ពីរសញ្ញាចាស់និយាយរឿងអីច្បាប់ក្រឹត្យវិន័យហើយការទូទាត់របស់ហោរ៉ានិយាយពីអ្នកណាព្រះយេស៊ូវហើយព្រះដែលលេចមកឲ្យពួកគេតាំងពីគម្ពីរសញ្ញាចាស់គឺព្រះយេស៊ូវព្រះពុទ្ធបិតាមិនដែលចុះមកលើផែនដីទេមានតែព្រះយេស៊ូវទេដែលទ្រង់ធ្វើការប៉ុន្តែពួកគេអត់ស្គាល់ព្រះអង្គហើយព្រះអង្គមិនដែលឲ្យទាន់ប្រើនាមទេណាគេហៅថាព្រះយេហូវ៉ាព្រះយេហូវ៉ានៅគម្ពីរសញ្ញាចាស់ព្រះយេស៊ូវជំនាន់ព្រះយេស៊ូវគឺព្រះយេស៊ូវបន្ទាប់ពីមកព្រះអង្គឡើងទៅលើគង់នៅខាងស្ដាំព្រះហស្ដាំរបស់ព្រះពុទ្ធបិតាព្រះអង្គដ៏ជាជំនួយគឺព្រះវិញ្ញាណបរិសុទ្ធនេះហើយតម្រង់គ្រប់អ្នកជឿទាំងអស់ឲ្យទៅដល់ព្រះបុត្រាឲ្យទៅដល់ព្រះយេស៊ូវហើយស្របគ្នានោះដែរឲ្យទៅដល់ព្រះពុទ្ធបិតាបើសិនជាយើងគ្មានព្រះវិញ្ញាណបរិសុទ្ធទេបបាញ់និយាយម្ដងទៀតបើសិនជាយើងគ្មានព្រះវិញ្ញាណបរិសុទ្ធទេធ្វើម៉េចឲ្យយើងទៅដល់ព្រះពុទ្ធបិតាបាត់ព្រះពុទ្ធបិតាបាត់ព្រះយេស៊ូវទ្រង់ជាផ្លូវជាសេចក្តីពិតហើយជាជីវិតអេមែនបើមិនមកតាមទ្រង់បើមិនមកតាមខ្ញុំធ្វើម៉េចទៅដល់ព្រះពុទ្ធបិតាបានប៉ុន្តែសំណួរសួរថាធ្វើម៉េចឲ្យទៅដល់ព្រះយេស៊ូវបើព្រះយេស៊ូវយាងគង់នៅខាងស្ដាំព្រះហស្ថព្រះអង្គនៅនគរឋានសួគ៌ទៅហើយបើយើងមិនទៅតាមរយៈព្រះវិញ្ញាណបរិសុទ្ធអាឡូវិលមករូវិញអូខេស្ដាប់តន់អត់ស្ដាប់ប៉ាតន់អត់ស្ដាប់ប៉ាតន់អត់ហើយដូច្នេះក៏មើលងាយព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធនាំឲ្យយើងទៅស្គាល់ព្រះយេស៊ូវនាំឲ្យយើងស្គាល់ទៅដល់ព្រះពុទ្ធបិតានាំឲ្យយើងទៅដល់គោលដៅហើយដូច្នេះហើយព្រះអង្គមិនអាចលើកលែងទោសបានទេមានអ្នកមួយចំនួនច្រើនណាស់ដែលអត់យល់លក្ខណៈពិសេសហើយបិទព្រះវិញ្ញាណបរិសុទ្ធចោលទុកព្រះអង្គនៅក្នុងហិបចោល
គេថាគេមានតែព្រះយេស៊ូវទេមែនមានតែព្រះយេស៊ូវមែនប៉ុន្តែធ្វើម៉េចឲ្យយើងឲ្យមានព្រះយេស៊ូវហ្នឹងធ្វើម៉េចឲ្យយើងស្គាល់ព្រះយេស៊ូវហ្នឹងបើយើងអត់មានវិញ្ញាណរបស់ទ្រង់ផងធ្វើម៉េចឲ្យយើងទៅដល់ព្រះយេស៊ូវហ្នឹងបើសិនជាយើងអត់មានព្រះវិញ្ញាណបរិសុទ្ធផងអមមានព្រមទៅថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបងមកតាមខ្ញុំទេអ្នកឯងទៅព្រះពុទ្ធវិដាមិនបានទេអូខេទៅតាមព្រះអង្គដោយរបៀបណាតាមរយៈព្រះវិញ្ញាណបរិសុទ្ធហើយដូច្នេះព្រះអង្គថាព្រះអង្គមិនទុកឲ្យយើងនៅកំព្រាទេពេលណាព្រះអង្គយាងទៅនគរឋានសួគ៌វិញព្រះអង្គគង់នៅជាមួយយើងនៅអស់កលជានិច្ចធ្វើម៉េចឲ្យព្រះអង្គគង់ជាមួយយើងនឹងកើតបើព្រះអង្គគង់នៅខាងស្ដាំប្រហោះទ្រង់ហើយតាមរយៈណាគេព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធឲ្យព្រះយេស៊ូវជាអង្គតែមួយកូពីម៉ាថាយ28ចឹងហ្នឹងវិលទៅវិលឡើងមេរៀនតដាក់តដែលអីមែនប៉ុន្តែមេរៀនតាក់ទងគ្នាអញ្ចឹងមែនអូខេមើលខ្ញុំនៅជាមួយអ្នករាល់គ្នានៅអកលជានិច្ចហើយសំណួរសួរថាព្រះអង្គនៅជាមួយយើងរបៀបម៉េចបើព្រះអង្គឡើងទៅឋានសួគ៌ទៅហើយព្រះអង្គនៅជាមួយយើងតាមរយៈព្រះវិញ្ញាណបរិសុទ្ធហើយបើយើងគ្មានព្រះវិញ្ញាណបរិសុទ្ធធ្វើម៉េចឲ្យព្រះអង្គគង់នៅជាមួយយើងកើតរកាឈេកេរណាមន្តទេរេហើយដូច្នេះហើយព្រះយេស៊ូវទ្រង់មានបន្ទូលថាកុំឲ្យមើងងាយព្រះវិញ្ញាណបរិសុទ្ធអូខេអូខេចាំតែប៉ាប៉ារូពីម៉ាថាយសិនអូខេម៉ាថាយចំពុក28ចុងខតចុងចំពុកតែម្ដងអូខេហើយខ20ហើយបង្រៀនឲ្យកាន់តាមគ្រប់ទាំងសេចក្តីដែលខ្ញុំបានបង្គាប់មកអ្នករាល់គ្នាហើយមើលខ្ញុំក៏នៅជាមួយនឹងអ្នករាល់គ្នារាល់ថ្ងៃដែរអះបងនៅជាមួយយ៉ាងម៉េចរាល់ថ្ងៃបើបងឡើងទៅនេះបងកំពុងតែឡើងទៅឋានសួគ៌ហើយបងមានព្រះបន្ទូលមកថាមើលហើយមើលខ្ញុំក៏នៅជាមួយអ្នករាល់គ្នាជារាល់ថ្ងៃដែរដរាបដល់បំផុតកលប៉ុន្តែគំភ្លេចតែពេលណាព្រះអង្គឡើងទៅឋានសួគ៌ព្រះអង្គប្រាប់ពួកអីពួកសាវកកុំឲ្យទៅណាខ្ញុំឲ្យចេញពីទីក្រុងយេរូសាឡឹមរហូតអីរងចាំអីរងចាំព្រះអង្គដ៏ជាជំនួយព្រះអង្គដ៏ជាជំនួយគឺព្រះយេស៊ូវគ្រីស្ទលក្ខណៈវិញ្ញាណព្រះវិញ្ញាណបរិសុទ្ធជាអង្គតែមួយទេព្រោះព្រះអង្គមិនមានសាច់ឈាមទៀតទេព្រះអង្គជាវិញ្ញាណហើយព្រះអង្គយកជ័យជំនះហើយគ្រប់ការងារបានស្រេចហើយនៅលើឈើឆ្កាងព្រះអង្គជាវិញ្ញាណហើយហើយដូច្នេះវិញ្ញាណនឹងខ្ល้ายជាព្រះវិញ្ញាណបរិសុទ្ធហើយព្រះអង្គគង់នៅជាមួយយើងហើយអង្គនឹងហើយព្រះវិញ្ញាណបរិសុទ្ធនឹងហើយនាំយើងឲ្យទៅដល់ព្រះវត្រាដែលគង់នៅខាងស្ដាំនោះគំ plex ឋានវិញ្ញាណព្រះអង្គអាចបែងភាគបានគ្រប់រាប់លានសូមបងប្អូនបើកផ្នត់គំនិតនឹងឲ្យឃើញមើលឲ្យឃើញឋានវិញ្ញាណនឹងហើយថ្ងៃជំនុំជម្រះប៉ាប៉ាធ្លាប់ក៏ចែកចាយដែរតាក់ទងនឹងមេរៀនគ្រូខ្លាំងខ្លាយពេលណាយើងឈរនៅមុខព្រះអង្គព្រះអង្គឃើញអ្នកណាឃើញត្រង់ព្រះអង្គឃើញអ្នកណាដែលនៅខាងក្នុងយើងឃើញរូបអង្គត្រង់រូបអង្គត្រង់ជាអ្នកណាព្រះវិញ្ញាណបរិសុទ្ធហេតុដូច្នេះហើយមិនត្រូវជំនុំជម្រះទេរួចខ្លួនហើយសង្គ្រោះហើយជីវិតអស់កាលនេះជីវិតអស់កាលហើយចាំថាគ្រូខ្លាំងខ្លាយគ្មានព្រះវិញ្ញាណបរិសុទ្ធទេគេគ្មានព្រះនៅក្នុងខ្លួនទេគេអាចថាខ្ញុំដេញអរៈដោយសូវនាមព្រះអង្គមែនឯងដេញនៅក្នុងនាមព្រះយេស៊ូវគ្រីស្ទប៉ុន្តែឯងគ្មានយើងនៅក្នុងខ្លួនឯងទេឯងគ្មានព្រះវិញ្ញាណបរិសុទ្ធទេគេថាហើយរាខ្លាំងៗគេថាខ្ញុំប្រុសជំងឺក្នុងព្រះនាមព្រះយេស៊ូវហេតុអីខ្ញុំពិតមែនអ្នកឯងប្រុសជំងឺមែនប៉ុន្តែឯងគ្មានព្រះវិញ្ញាណបរិសុទ្ធទេ
អ្នកឯងគ្មានយើងនៅក្នុងខ្លួនឯងទេថ្ងៃជំនុំជម្រះនឹងភ្លឺភ្នែកហើយបងប្អូនហោរាខ្លាំងខ្លាយហើយនឹងហោរាមែនទែននឹងភ្លឺភ្នែកទៅពេលនោះហើយគេអាចអះអាងថាខ្ញុំដេញអរៈដោយសិលនាមព្រះអង្គខ្ញុំព្យាបាលគេហើយដូច្នេះខ្ញុំពិតប្រាកដពិតយ៉ាងម៉េចបើសិនជាអត់មានវិញ្ញាណរបស់ព្រះអត់មានវិញ្ញាណព្រះវិញ្ញាណបរិសុទ្ធផងពិតយ៉ាងម៉េចចឹងថាថ្ងៃជំនុំជម្រះពេលនោះហើយព្រះអង្គនឹងជំនុំជម្រះពិតប្រាកដអ្នកណាដែលពិតអ្នកណាខ្លាំងខ្លាយប៉ុន្តែបច្ចុប្បន្ននេះគុំនិន្ទាគ្នាហើយជាពិសេសកុំប៉ះពាល់ព្រះវិញ្ញាណបរិសុទ្ធឲ្យសោះកុំមើលងាយព្រះវិញ្ញាណបរិសុទ្ធឲ្យសោះអេមែនអេមែនបងប្អូនអរគុណបងប៉ាប៉ាសូមលើកខកម្ពីខ្លះខ្លះដើម្បីលើកទឹកចិត្តបន្ថែមទៀតណាយើងមើលក្នុងកម្ពីកិច្ចការចំពុក7អូខេកិច្ចការចំពុក7អូខេខ51 53ចាំមកផ្លែតអូខេខ51និង53អូខេកិច្ចការចំពុក7ខ51ដល់53អោពួកមនុស្សក្បាលរឹងដែលមានចិត្តមានត្រចៀកមិនកាត់ស្បែកអើយអ្នករាល់គ្នាចេះតែទាស់ទទឹងនឹងព្រះវិញ្ញាណបរិសុទ្ធជាដរាបពួកបយកោអ្នករាល់គ្នាយ៉ាងណានោះអ្នករាល់គ្នាក៏យ៉ាងនោះដែរព្រះអង្គមានព្រះបន្ទូលទៅពួកអាចារ្យពួកផារីស៊ីនឹងឯងអូខេពួកគេមានគេហៅមានភាពក្បាលរឹងជុចេះមិនព្រមប្រែចិត្តអូខេហើយពួកគេច្រើនតែទាស់នឹងព្រះវិញ្ញាណបរិសុទ្ធឃើញទេបបអានម្ដងទៀតអោពួកមនុស្សក្បាលរឹងដែលមានចិត្តមានត្រចៀកមិនកាត់ស្បែកអើយអ្នករាល់គ្នាចេះតែទាស់ទទឹងនឹងព្រះវិញ្ញាណបរិសុទ្ធហើយរាល់ថ្ងៃនេះយើងអាចនិយាយទៅជាប្រវត្តិខ្មែរជាប្រវត្តិផ្សេងផ្សេងនៅលើពិភពលោកទាំងមូលយើងអាចថាពួកគេរឹងរូសណាស់អត់ព្រមទទួលអីព្រះវិញ្ញាណបរិសុទ្ធសោះហើយនិយាយអីទាស់តែព្រះវិញ្ញាណបរិសុទ្ធទាំងអស់អេមែនកិច្ចការចំពុក7ខ51និង52អោពួកមនុស្សក្បាលរឹងដែលមានចិត្តមានត្រចៀកមិនកាត់ស្បែកអើយអ្នករាល់គ្នាចេះតែទាស់ទទឹងនឹងព្រះវិញ្ញាណបរិសុទ្ធជាដរាបពួកបយកោអ្នករាល់គ្នាយ៉ាងណាអ្នករាល់គ្នាក៏យ៉ាងនោះដែរខ52តើមានហោរាណាមួយដែលពួកបយកោអ្នករាល់គ្នាមិនបានធ្វើទុកបៀតបៀនហើយគេបានសម្លាប់ពួកអ្នកដែលទាយពីដំណើរព្រះដ៏សុចរិតត្រូវយាងមកដែរឥឡូវនេះអ្នករាល់គ្នាក៏បានក្បត់ហើយសម្លាប់អង្គនោះផងនេះពួកផារីស៊ីគេធ្វើទុកបុកម្នេញហោរាតាំងពីជំនាន់ដើមមកហើយហោរាបានទុះទាយពីដំណើរអង្គព្រះយេស៊ូវហើយបន្ទាប់មកគេធ្វើគុតព្រះអង្គទៀតអូខេខ53អ្នករាល់គ្នាជាអ្នកដែលបានទទួលក្រឹតវិន័យដោយព្រោះចាក់ចែងពួកទេវតាមកតែមិនបានកាន់តាមសោះក្រឹតវិន័យល្អណាស់ប៉ុន្តែអត់មានអ្នកកាន់ទេអូខេនេះជាខមួយដែលលើកទឹកចិត្តថាមានអ្នកច្រើនណាស់បេះដូងគេមិនព្រមប្រែប្រួលណាមិនព្រមកាត់ស្បែកតិចគេក៏មិនព្រមកាត់ស្បែកចង់និយាយថាមិនព្រមប្រែចិត្តហើយគេធ្វើអីទាស់នឹងព្រះវិញ្ញាណបរិសុទ្ធគេអត់ដឹងថាព្រះវិញ្ញាណបរិសុទ្ធគឺជាតួព្រះយេស៊ូវគ្រីស្ទលក្ខណៈវិញ្ញាណហើយដូច្នេះកុំមើលងាយវិញ្ញាណរបស់ព្រះព្រះអង្គមិនអត់ទោសអស់ទេអូខេ
មានខកូពីផ្សេងទៀតបបាសូមសូមអានមួយទៀតចុះអេមែនព្រះអង្គទានពរឥឡូវយើងមើលក្នុងកូពីយូហានចុះយូហាន16យូហាន16ជំពូក7អូខេមានខច្រើនប៉ុន្តែបបាលើកត្រួសត្រួសព្រោះច្រើនមែនតើអេមែនយូហានជំពូក16ខ3ដល់10ខ7ដល់13ហ្នឹងណាអរគុណព្រះអង្គខ្ញុំប្រាប់តាមត្រង់ថាដែលខ្ញុំទៅខ្ញុំប្រាប់តាមត្រង់ថាដែលខ្ញុំទៅដែលខ្ញុំទៅនេះណាគេព្រះយេស៊ូវអូខេដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នករាល់គ្នាវិញអូខេត្បិតបើខ្ញុំមិនទៅទេនោះព្រះដ៏ជាជំនួយក៏មិនមកឲ្យអ្នករាល់គ្នាដែរបើសិនជាព្រះអង្គមិនយាងទៅទេក៏គ្មានព្រះវិញ្ញាណបរិសុទ្ធដែរនិយាយឲ្យចំចុះឃើញទេត្បិតបើខ្ញុំមិនទៅទេនោះព្រះដ៏ជាជំនួយក៏មិនមកឲ្យអ្នករាល់គ្នាដែរតែបើខ្ញុំទៅនោះខ្ញុំនឹងចាត់ទ្រង់ឲ្យមកចាត់អីចាត់វិញ្ញាណទ្រង់ឲ្យមកឃើញទេដូចប៉ាជាងរូបរាងកាយប៉ាមានសាច់ឈាមហើយក៏មានវិញ្ញាណហើយសាច់ឈាមនេះក៏អាចនិយាយជាមួយវិញ្ញាណដែរខ្លួនឯងដូចគ្នាខ្លួនឯងមានវិញ្ញាណដែលជារូបខ្លួនឯងពិតហើយសាច់ឈាមខ្លួនឯងវិញ្ញាណខ្លួនឯងក៏អាចនិយាយជាមួយកាយខ្លួនឯងដែរហាក់បើដូចជាមានដូចជាពីរអង្គខុសគ្នាក្នុងរូបរាងកាយតែមួយប៉ុន្តែជាអង្គតែមួយទេព្រះអង្គដូចគ្នាពេលណាព្រះយេស៊ូវយាងទៅដល់ឋានសួគ៌ហើយព្រះអង្គនឹងចាត់វិញ្ញាណទ្រង់មកព្រះអង្គដ៏ជាជំនួយអាមែនសូមបាទណាបាទខ្លួនឯងយល់ហើយខ្លួនឯងមានព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែអ្នកដទៃក៏អត់យល់ចំណុចនេះទេគេអត់ដឹងថាព្រះវិញ្ញាណបរិសុទ្ធគឺជាវិញ្ញាណរបស់ព្រះគេដឹងថាពេលព្រះយេស៊ូវឡើងទៅហើយព្រះអង្គចាត់វិញ្ញាណព្រះអង្គចុះមកហើយព្រះអង្គមានព្រះបន្ទូលថាយើងនៅជាមួយឯងរហូតដល់រាល់ថ្ងៃរហូតដល់ចុងបំផុតកាលជាអង្គតែមួយមួយលក្ខណៈវិញ្ញាណមួយជាលក្ខណៈសាច់ឈាមការព្រះអង្គព្រះយេស៊ូវនៅជាមួយពួកសាវកគឺលក្ខណៈសាច់ឈាមពេលព្រះអង្គសុគតហើយរស់ឡើងវិញព្រះអង្គខ្លាយទៅជាវិញ្ញាណបរិសុទ្ធមានអីពិបាកយល់អេមែនអូខេកាលណាទ្រង់បានយាងមកហើយនោះទ្រង់នឹងសម្ដែងឲ្យមនុស្សលោកដឹងច្បាស់អំពីអីអំពីបាបពីសេចក្តីសុចរិតហើយពីសេចក្តីជំនុំជម្រះពេលណាយើងមានព្រះវិញ្ញាណបរិសុទ្ធយើងយល់ច្បាស់ជាងគេគឺអំពើបាបសេចក្តីសុចរិតហើយថ្ងៃជំនុំជម្រះព្រះវិញ្ញាណបរិសុទ្ធបង្រៀនយើងច្បាស់កន្លែងហ្នឹងអូខេគឺពីអំពើបាបដោយព្រោះគេមិនជឿដល់ខ្ញុំអំពើបាបអ្នកណាដែលមិនជឿដល់ព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទគឺបាបអូខេពីសេចក្តីសុចរិតដោយព្រោះខ្ញុំទៅឯព្រះបិតាខ្ញុំហើយអ្នករាល់គ្នាមិនឃើញខ្ញុំទៀតទេហេតុអីមិនឃើញពីព្រោះព្រះអង្គលែងជាសាច់ឈាមទៀតហើយព្រះអង្គជាវិញ្ញាណហើយវិញ្ញាណមើលមិនឃើញទេលុះត្រាតែបងប្អូនដើរក្នុងវិញ្ញាណវិញ្ញាណមើលឃើញវិញ្ញាណអូខេប៉ុន្តែសាច់ឈាមមិនអាចមើលឃើញវិញ្ញាណទេសាច់ឈាមមើលសាច់ឈាមដូចខ្លួនឯងមើលប៉ានេះសាច់ឈាមមើលសាច់ឈាមហើយវិញ្ញាណប៉ានិងវិញ្ញាណខ្លួនឯងមើលគ្នាវិញ្ញាណមើលឃើញវិញ្ញាណអញ្ចឹងព្រះអង្គមានព្រះបន្ទូលថាហើយអ្នករាល់គ្នាមិនឃើញខ្ញុំទៀតទេព្រះអង្គយាងទៅបាត់ហើយប៉ុន្តែមានអង្គមួយដែលអ្នកមើលមិនឃើញនឹងមកគឺព្រះវិញ្ញាណបរិសុទ្ធហ្នឹងឯងអាមែនខ11នឹងពីសេចក្តីជំនុំជម្រះដោយព្រោះចាវាយរបស់លោកីនេះត្រូវទុះហើយចាវាយរបស់លោកីនេះពើអាកំណាចហ្នឹងឯងអូខេខ្ញុំនៅមានសេចក្តីជាច្រើនទៀត
និងប្រាប់ដល់អ្នករាល់គ្នារឿងច្រើនណាស់ដែលព្រះអង្គចង់បង្រៀនយើងដល់ពួកសាវកនឹងអូខេតែឥឡូវនេះអ្នករាល់គ្នាពុំអាចនឹងទទួលបានទេពេលអង្គព្រះយេស៊ូវនៅជាមួយពួកសាវកព្រះអង្គមិនអាចបង្រៀនឋានវិញ្ញាណដល់ពួកសាវកឲ្យយល់ទេឬក៏ស៊ីជម្រៅព្រះគម្ពីរឬក៏ឲ្យយល់ឋានវិញ្ញាណទេព្រះអង្គមានរឿងច្រើនណាស់ត្រូវប្រាប់ពួកសាវកហ្នឹងប៉ុន្តែព្រះអង្គបង្រៀនមិនបានហេតុអីអត់មានព្រះវិញ្ញាណបរិសុទ្ធពួកសាវកហ្នឹងធ្វើម៉េចយល់កើតអ្នកឯងចង់យល់ខាងវិញ្ញាណទោះតែមានវិញ្ញាណរបស់ព្រះទោះតែមានព្រះវិញ្ញាណបរិសុទ្ធបងប្អូនស្ដាប់មែនទេអ្នកគ្រូផាសុកមីកាត់ខនេះទុកហើយបង្ហោះទៅកូនស្រីអេមែនព្រះអង្គមានព្រមទូថាម៉េចខ្ញុំនៅមានសេចក្តីជាច្រើនទៀតនឹងប្រាប់ដល់អ្នករាល់គ្នាតែឥឡូវនេះអ្នករាល់គ្នាពុំអាចនឹងទទួលបានទេទោះបីជាអង្គព្រះយេស៊ូវបង្រៀនយ៉ាងម៉េចក៏ដោយពួកគេយល់អត់ដល់ទេហេតុអីមិនទាន់ទទួលព្រះវិញ្ញាណបរិសុទ្ធខ13កាលណាព្រះអង្គនោះសូមស្ដាប់កាលណាព្រះអង្គនោះគឺជាព្រះវិញ្ញាណនៃសេចក្តីពិតអ្នកណាជាអ្នកណាជាសេចក្តីពិតខ្ញុំជាសេចក្តីពិតហើយជាជីវិតគឺព្រះយេស៊ូវម្ដងទៀតគឺជាវិញ្ញាណនៃសេចក្តីពិតគឺជាវិញ្ញាណព្រះយេស៊ូវខ្ញុំជាសេចក្តីពិតហើយជាជីវិតបងប្អូនអានព្រះបន្ទូលថាមានការបើកសម្ដែងឬក៏អត់ហើយដែលប៉ានិយាយថាព្រះវិញ្ញាណគឺវិញ្ញាណរបស់ព្រះព្រះវិញ្ញាណបរិសុទ្ធហេតុអីបរិសុទ្ធព្រោះបានរស់ឡើងវិញលែងមានសាច់ឈាមគឺជាវិញ្ញាណរបស់ព្រះអង្គគឺជាវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំអ្នករាល់គ្នាចូលក្នុងគ្រប់ទាំងសេចក្តីពិតចូលទៅក្នុងព្រះយេស៊ូវចូលទៅក្នុងព្រះបន្ទូលចូលទៅក្នុងសេចក្តីពិតចូលទៅក្នុងការបើកសម្ដែងពេលណាមានព្រះវិញ្ញាណបរិសុទ្ធអ្នកឯងយល់សេចក្តីពិតអ្នកឯងយល់មេរៀនពិតអ្នកឯងយល់ព្រះបន្ទូលពិតអ្នកឯងទទួលការបើកសម្ដែងអ្នកឯងនឹងយល់គ្រប់ទាំងការងារដែលព្រះយេស៊ូវបានបង្រៀនតាំងពីដើមទីមកហើយអ្នកឯងអេះក្បាលអត់យល់ប៉ាអានម្ដងទៀតឥឡូវប៉ាអានខ12ម្ដងទៀតខ្ញុំនៅមានសេចក្តីជាច្រើនទៀតនឹងប្រាប់ដល់អ្នករាល់គ្នាតែឥឡូវនេះអ្នករាល់គ្នាពុំអាចនឹងទទួលបានទេកាលណាព្រះអង្គនោះគឺជាវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំអ្នករាល់គ្នាចូលក្នុងគ្រប់ទាំងសេចក្តីពិតត្បិតទ្រង់នឹងមានបន្ទូលមិនមែនដោយអាងព្រះអង្គទ្រង់ទេគឺនឹងមានបន្ទូលចំពោះតែសេចក្តីណាដែលទ្រង់ឮហើយនឹងសម្ដែងឲ្យអ្នករាល់គ្នាដឹងការដែលត្រូវមកអ្នកដែលមានព្រះវិញ្ញាណបរិសុទ្ធអាចចេះប្រូហ្វេសាយអាចចេះទស្សន៍ទាយអាចដឹងរឿងអនាគតដោយសារអីព្រះវិញ្ញាណបរិសុទ្ធហោរាចេះទស្សន៍ទាយដោយសារអីព្រះវិញ្ញាណបរិសុទ្ធបើកសម្ដែងហោរាចេះប្រោះជំងឺដោយសារអីព្រះវិញ្ញាណបរិសុទ្ធអ្នកធ្វើហោរាចេះដេញអរៈដោយសារអីព្រះវិញ្ញាណបរិសុទ្ធហេតុអីហោរាមានអារម្មណ៍ឈឺចេះឈឺចុះឬក៏ដឹងកន្លែងនេះឈឺកន្លែងនោះបងប្អូនឈឺចេះមួយចេះពីរព្រះវិញ្ញាណបរិសុទ្ធហេតុដូច្នេះហើយហោរាជាអ្នកនាំពាក្យព្រះពិឋានសួគ៌គឺនាំពីព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធប្រាប់ហោរាហោរាប្រាប់ទៅប្រជាពលរដ្ឋគម្ពីរសញ្ញាចាស់
វិញ្ញាណរបស់ព្រះប្រាប់អ្នកណាប្រាប់ហោរាប្រាប់លោកម៉ូសេប្រាប់លោកយូស្វេប្រាប់ជេរេមីហើយហោរាទាំងអស់នោះប្រាប់ដល់ប្រជាពលរដ្ឋអូខេអរគុណបងបបាសូមអានម្ដងទៀតយូហានចំពុះ16ខ12 13អេមែនព្រះយេស៊ូវទ្រង់មានបន្ទូលថាចេះថាខ្ញុំនៅមានសេចក្តីជាច្រើនទៀតនឹងប្រាប់ដល់អ្នករាល់គ្នាតែឥឡូវនេះអ្នករាល់គ្នាពុំអាចនឹងទទួលបានទេកាលណាព្រះអង្គនោះគឺជាព្រះវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំអ្នករាល់គ្នាចូលទៅក្នុងគ្រប់ទាំងសេចក្តីពិតត្បិតទ្រង់នឹងមានបន្ទូលមិនមែនដោយអាងព្រះអង្គទ្រង់ទេគឺនឹងមានបន្ទូលចំពោះតែសេចក្តីណាដែលទ្រង់ឮហើយនឹងសម្ដែងដែរឲ្យអ្នករាល់គ្នាដឹងការដែលត្រូវមកបងប្អូនត្រូវការព្រះវិញ្ញាណបរិសុទ្ធខ្លាំងណាស់ហើយមេរៀនថ្ងៃនេះកុំឲ្យមើលងាយព្រះវិញ្ញាណបរិសុទ្ធពីព្រោះព្រះអង្គមិនអាចលើកលែងទោសបានទេហើយបបាលើកទឹកចិត្តចំពោះបងប្អូនអ្នកគ្រីស្ទៀនដែលកំពុងតែនិន្ទាវាយប្រហារដល់ហោរានេះហើយនឹងពួកកូនរបស់បបាឲ្យឈប់ពីពេលនេះតទៅអេមែនហើយឈប់ទៅហើយកុំតាមដានហោរានេះទៀតអ្នកឯងចូលចិត្តខាងអីឧទាហរណ៍មានអំណោយទានខាងអីទៅនឹងទៅហើយកុំនិន្ទាហោរាកុំនិន្ទាពួកកូនរបស់ហោរានេះអេមែនព្រោះពេលណាយើងធ្វើអញ្ចឹងយើងប៉ះពាល់ដល់ព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គបានបើកសំដែងដែលព្រះអង្គធ្វើការក្នុងកូនប៉ាប៉ាទាំងអស់ហើយមុននឹងប៉ាប៉ាសួរនៅប្រទេសកម្ពុជាយើងតើមានព្រះវិហារដែលមានអំណាចអត់ក្នុងប្រទេសកម្ពុជាយើងតើអ្នកណាដែលមានអំណាចតើអ្នកណាដែលយល់ព្រះវិញ្ញាណបរិសុទ្ធអត់ប្រហែលជាមានមិនមែនអត់ទេប៉ុន្តែតិចអីលើនេះដោយសារព្រះអង្គរើសប៉ាហើយរើសកូនប៉ាប៉ាទាំងអស់នេះឲ្យខ្លាចជាក្បាលខ្លាចជាអ្នកដឹកនាំគេទៅបង្កើតសិស្សឲ្យវាបានរត់តែច្រើនដើម្បីឲ្យប្រជាប្រដ្ឋខ្មែរមិនត្រឹមតែប្រជាប្រដ្ឋខ្មែរទេឲ្យជនបរទេសទៅស្រាវជ្រាវឬក៏ទៅរកប្រជាប្រដ្ឋខ្មែរវិញទៅពង្រៀនគេវិញពីព្រះវិញ្ញាណបរិសុទ្ធក្នុងការប្រោះជំងឺដេញអរៈព្យាបាលជំងឺអេមែនសូមប្រោមទានពូប៉ាប៉ាសូមស្លេះប៉ុណ្ណេះចុះពីព្រោះខកំពីច្រើនណាស់ព្រះវិញ្ញាណបោះសុទ្ធរហូតអេមែនហើយប៉ាប៉ាលើកទឹកចិត្តថាកុំមើលងាយព្រះវិញ្ញាណបោះសុទ្ធព្រោះព្រះអង្គមិនអាចអត់ទោសឲ្យយើងទេហើយបើព្រះអង្គមានព្រះបន្ទូលឲ្យគ្មានអ្នកណាគ្មានអ្នកណាគ្មានអ្នកណាអាចដកហូតព្រះបន្ទូលព្រះអង្គបានទេសូម្បីតែព្រះអង្គទ្រង់ត្រូវតែគោរពព្រះបន្ទូលរបស់ទ្រង់ដែរសូមព្រះអង្គប្រទានពរទាំងអស់គ្នា Holy Spirit Generation ជំនាន់នៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen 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 ព្រះអង្គប្រទានពរ